សួស្តីបងប្អូនទាំងអស់គ្នាបាទយើងជួបគ្នាជាថ្មីម្ដងទៀតណាបងប្អូនបាទសម្រាប់បងប្អូនដែលនៅតែគ្រប់គ្រងប្រភេទ Toyota Prius ហ៎បងប្អូនបាទហើយប្រភេទឆ្នាំ06ប្រភេទក្រដាសពន្ធថ្មីបងប្អូនយើងទៅនឹងរៀបចំឲ្យថ្មីថ្មីចូលស្តុកដែរណាបងប្អូនបាទបងប្អូនយើងអាចអញ្ជើញមកមើលជាមួយនឹងឡានមួយគ្រឿងនេះបានយើងទៅនឹងរៀបចំឲ្យថ្មីហើយសម្រាប់ឡានវិញគឺធានាឡានអត់ច្រេះអត់បុកអត់ពុកអត់កាត់តអត់ស្ងោបដូរពណ៌100%បងប្អូនបាទ ហើយសម្រាប់ឡានមួយគ្រឿងនេះដែរគឺជាអឺឆ្នាំផលិតបាទឆ្នាំផលិត2006 option full ពេញបឹបបងប្អូនបាទ option full តែម្ដងបងប្អូនតោះអញ្ជើញបងប្អូនយើងមើលមកជុំទាំងអស់គ្នាហើយអឺបញ្ជាក់ជូនបងប្អូនបាទសម្រាប់ឡានមួយគ្រឿងនេះធានាឲ្យបងប្អូនឡានអត់បុកអត់ច្រេះបងប្អូនសម្រាប់ទឹកថ្នាំគឺស៊ីនស្ទើរតែមួយជុំណាបងប្អូនបាទបាញ់តែដបូលកម្រមម៉ាស៊ីនមួយទេក្រៅពីនេះគឺថ្នាំស៊ីនទាំងអស់ហើយនឹងកាងមុខកាងក្រោយបាទក្រៅពីនឹងគឺនៅទឹកថ្នាំស៊ីនទាំងអស់ណាបងប្អូនបាទតោះអញ្ជើញបងប្អូនយើងមើលមកជុំបាទឡានថ្មីឡានស្អាតអត់មានអីពិបាកបង្ហាញច្រើនទេណាបងប្អូនបាទសម្រាប់ទឹកថ្នាំដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងបាញ់តែបន្តិចបន្តួចក្រៅពីនោះគឺនៅទឹកថ្នាំស៊ីនទាំងអស់បងប្អូនតោះអញ្ជើញបងប្អូនយើងមើលមកជុំសបកកង់នៅថ្មីឡានអឺ អឺដេពុកដេអីឲ្យមកស្អាតណាបងប្អូនបាទសបកកង់ Yokohama 4គ្រាប់បាទសបកថ្មីតែម្ដងបាទហើយសម្រាប់ខាងមុខក៏មិនទាន់លេងអីជាច្រើនដែរណាបងប្អូនបាទខាងមុខគឺនៅដដែល option full ពេញគឺមាន laser មានអីហើយបងប្អូន7កាង7អីគឺនៅមកស្អាតមកកំ pl ណាបងប្អូនបាទហើយខ្ញុំអត់មានលេងអីដាក់គុជដាក់អីថែមទៀតទេបាទយើងលក់តែទាំងប៉ុណ្ណឹងតែបណ្ដោយបាទយើងលក់ប៉ុណ្ណឹងដោយសារវាមាន laser ហើយវាភ្លឺខ្លាំងហើយបងប្អូនបាទហើយវានៅសំណុំរបស់វានេះបងប្អូនយើងយកទៅប្រើគឺងាយស្រួលល្អបាទមិនបាច់ពិបាកគាស់ចូលទឹកចូលអីញ៉ៃញ៉ៃណាបងប្អូនបាទជាគៀងអីគឺនៅស្រីនឹងអស់បាញ់ដបូលកំហំសិននេះមួយបងប្អូនបាញ់តែដបូលកំហំសិននេះមួយទេក្រៅពីនេះគឺទឹកថ្នាំស៊ីនទាំងអស់បាទសបកកង់ធានាថ្មី Yokohama 4គ្រាប់បងប្អូនបាទហើយ delay ខ្ពស់ទៀតណាបងប្អូនបាទ delay ខ្ពស់បាទសបកកង់នេះបងប្អូននេះ Yokohama 4គ្រាប់ហើយ delay ដឹងតែ delay ខ្ពស់ហើយបាទឡាននេះដូចជា2000 2023បងប្អូនបាទសបកថ្មីហើយក្រៅពីនេះទឹកថ្នាំអត់មានបាញ់ទេគឺនៅទឹកថ្នាំស៊ីទាំងអស់ដកកាំងមុខកាំងក្រោយចេញណាបងប្អូនបាទដបូលលើអីគឺនៅស្អាតភ្លឹងបងប្អូនធានាឲ្យបងប្អូនយើងណាបាទធានាទឹកថ្នាំស្អាតអត់មានអីរៀបរាប់ច្រើនបាទយើងចូលមើលខាងក្នុងផ្លែតតែម្ដងបាទខាងក្នុងគឺបែបនេះប្រផេះហើយលេងជាមួយនឹងកម្រាល VIP អីហើយបងប្អូនយើងដេពូករបៀបនេះហើយពូករបៀបនេះគឺយើងដេណែបងប្អូនឃើញទេដេចេះមកគឺស្អាតមែនតើបាទហើយ Formica អីហើយមួយឈុតហើយណាបងប្អូនបាទ Formica ហើយមួយឈុតហើយអីបាទស្អាតណាស់បងប្អូនអើយបាទនេះមើលឆ្កូតមើលអត់មានឆ្កេតឆ្កូតទេបងប្អូននេះនេះ full option ពេញទេបងប្អូនបាទប៊ូតុង7ប៊ូតុងហើយសម្រាប់ខាងលើតាប់ឡូអីនេះគឺអត់មាន press ស្រាមទេណាបងប្អូនបាទគឺនៅស្អាតទាំងអស់តែម្ដងស្អាតភ្លឹងបងប្អូនអត់មាន press មានស្រាមទេបាទគឺនៅស្អាតសនំទាំងអស់តែម្ដងបាទឡាននេះខាងក្នុងប្រភេទបងប្អូនមើលគ្រឿងជ័រគ្រឿងអីអត់មានកលិតកលាញទេណាបាទគឺនៅស្អាតភ្លឹងតែម្ដងបាទសម្រាប់បងប្អូនដែលត្រូវការយកទៅប្រើមិនខុសទេបងប្អូនណាមើលទៅយើទ្វារនៅឡើងខៀវនៅឡើយបាទនៅឡើងខៀវនៅឡើយខ្ចៅថ្ពាល់ខ្ចៅអីអត់មានស្នាមដោះដោយសារឡានអត់មានត្រូវបាញ់ថ្នាំថ្ពាល់អីទេអញ្ចឹងអត់មានត្រូវដោះទេណាបងប្អូនបាទឥឡូវចំណែកខាងក្រោយក៏ដូចគ្នាបងប្អូនស្អាតហើយខ្ញុំដាក់ Formica របៀបនេះទៅបងប្អូនស្អាតភ្លឹង Formica រៀងពណ៌នេះទៅស្អាតដែរបងប្អូនអើយស៊ីជាមួយនឹងសាច់ពូកខាងក្នុងបាទដបូលលើអីគឺនៅស្អាតភ្លឹងអត់មានដាច់មានលហែកទេណាបងប្អូនបាទដបូលលើអីគឺនៅស្អាតណាបងប្អូនមើលពូកខាងក្រោយគេរុំថងឲ្យបងប្អូនមកស្អាតបាទរុំថងចេះទៅស្អាតណាបងប្អូនបាទកុំឲ្យប្រឡាក់បងប្អូនយកទៅហែកតែថងនេះចេញប្រើបាទថ្មីរហូតអត់មានប្រឡាក់ឯណាបងប្អូនបាទនេះបងប្អូនមើលទៅយើទ្វារគេនៅ7ពណ៌នៅ7ពណ៌ថ្មីមែនតើហើយគ្រឿងជ័រវាក៏ដូចគ្នាដែរណាបងប្អូនខាងក្រោយគ្រឿងជ័រគឺនៅស្អាតដែរបងប្អូនឃើញអត់មានកលិតកលាញទេបាទធានាឲ្យស្អាតជូនហើយចង្គៀងខាងក្រោយអីចង្គៀងអត់មានប្រេះមានស្រាមទេណាបងប្អូនឃើញទេបាទថ្លាយងតែម្ដងបាទខាងក្រោយអីនេះគឺនៅស្អាតភ្លឹងបងប្អូនឃើញទេបាទចង្គៀងអីនេះគឺនៅស៊ីនទាំងអស់ណាបងប្អូនបាទងាយងាយបាទឡានថ្មីយើងមិនបាច់ពិបាកបង្ហាញជូនបងប្អូនច្រើនឲ្យមើលច្រើនទេឡាននេះនៅក្រដាសពន្ធថ្មីណាបងប្អូនបាទមើលខ្ចៅខ្យងគេបងប្អូនឃើញបាទខ្ចៅខ្យងធានាឲ្យថ្មីបាទអត់មានអត់មានកលិតកលាញច្រេះស៊ីអីទេណាបងប្អូនបាទអត់មានកលិតកលាញច្រេះស៊ីអីទេនេះគឺស្អាតទាំងអស់ណាបងប្អូនបាទនេះភ្លឹងបងប្អូនបាទហើយបាទខាងក្រោមក៏ដូចគ្នាដែរណាបងប្អូនឃើញបាទអត់មានច្រេះមានអីទេកង់សកូនេះ Bridgestone អត់ទាន់បានតម្លាក់ដីហ្នឹងនេះបងប្អូនឃើញមានមួយសេតដោយអីគឺនៅកំ pl អាគុយ ABS ប្រព័ន្ធភ្លើងធានាជូនមួយអែមមួយឆ្ងាញ់ណាបងប្អូនបាទធានាជូនហើយមានរីដូខាងក្រោយទៀតបងប្អូននេះឃើញទេបាទមានរីដូខាងក្រោយនេះទៀតផ្លឹបស្អាតបងប្អូនត្រូវការ Prius 06 full បាទមួយគ្រឿងនេះអញ្ជើញមកមើលបងប្អូនធានាឡានថ្មីជូនមិនឲ្យមកខកជើងទេណាបងប្អូនបាទឡានកាលីហ្វ័រញ៉ាអត់ច្រេះបាទទៅមើលបាតទាំងអស់គ្នាតិចមើលបាទបងប្អូនសម្រាប់បាតក្រោមវិញបងប្អូនឃើញបាទអត់មានពុកមានច្រេះទេនេះបងប្អូនឃើញសាច់ដៃគេខាងនេះអីគឺស្អាតភ្លឹងតែម្ដងណាបងប្អូនបាទនេះបងប្អូនឃើញបាទបាតគេខាងនេះនេះឲ្យបងប្អូនយើងមើលអត់មានអីលាក់លៀមទេណាបងប្អូនបាទឡានស្អាតឡានថ្មីធានាឲ្យអត់ច្រេះអត់បុកអត់ពុកអត់កាត់តអត់ស្ងោបដូរពណ៌បងប្អូនឃើញសាច់ដៃគេខាងក្រោយខាងមុខបាទគឺនៅស្អាតភ្លឹងបាទអត់មានច្រេះមានពុកទេធានាឲ្យបងប្អូនបាទចំណែកខាងនេះក៏ដូចគ្នាដែរដៃទ្វារខាងក្រោយបងប្អូនខាងឆ្វេងគឺនៅស្អាតទាំងអស់បងប្អូនឃើញទេបាទអត់មានប្រេះស្រាមទេអត់មានប្រេះស្រាមទេធានាឲ្យហើយអត់មានឆ្កេតឆ្កូតក្លិតកលាញដូចគ្នាអត់មានទេបងប្អូនឃើញទេបាទអត់មានឆ្កេតឆ្កូតអត់មានកលិតកលាញទេគឺស្អាតភ្លឹងតែម្ដងបាទចំណែកខាងមុខក៏ដូចគ្នាដែរណាបងប្អូនឃើញបាទនៅស្អាតភ្លឹងបងប្អូនស៊ីមួយ Formica នេះស្រឡាញ់តែម្ដងបាទ Formica នេះដាក់ជាមួយនឹងឡានពណ៌នេះទៅគឺស្អាតហើយបងប្អូនអើយមើលដៃចកោតគេនេះស្អាតណាស់បងប្អូនបាទដាក់ទៅគឺស្អាតស៊ីជាមួយនឹងឡានតែម្ដងណាបងប្អូនបាទនេះមើលសាច់ជ័រគេគ្រឿងជ័រគេបងប្អូនឃើញទេបាទណែមើលទៅយើទ្វារគេនេះយើទ្វារក៏នៅស្អាតដែរបងប្អូនបាទឥឡូវយើងទៅមើលម៉ាស៊ីនទាំងអស់គ្នាមើលបាទចង់ដឹងម៉ាស៊ីនវាថ្មីអត់បាទតោះបងប្អូននេះប្លុកម៉ាស៊ីនគេកាន់អាកាចទៀតដែរបងប្អូនអើយនេះមើលខ្ចៅខ្យងមើលធ្នឹមមុខអីនេះបងប្អូននៅស៊ីនណាអត់មានដូរខ្ចៅខ្យងទេណាបងប្អូនបាទមើលខ្ចៅនេះអីនេះខ្ចៅឆ្នាំងសាកអីបងប្អូននៅសំណុំស៊ីនអត់មានដូរអត់មានធ្វើទេណាបងប្អូនបាទមានហើយមានអីត្រូវធ្វើបងប្អូនបាទបាឡានយើងអត់ច្រេះហ៎នេះបងប្អូនឃើញមើលខ្ចៅខ្យងគេហើយមើលខ្ចៅថ្ពាល់ខ្ចៅអីនេះគឺនៅស្អាតទាំងអស់ណាបងប្អូនបាទនេះនៅស្អាតភ្លឹងមើលក្បាលបូមអីហើយម៉ាស៊ីនប្រអប់លេខជីស្រួលណាស់បងប្អូនអើយបាទខ្ញុំធានាឲ្យបងប្អូនយើងបាទម៉ាស៊ីនប្រអប់លេខអាគុយ ABS អីនេះគឺធានាឲ្យបាទជីស្រួលបាទបាទ ABS វិញអែមណាបាទអាគុយអីជន់ស្ទុះបាទម៉ាស៊ីនតិចតិចណែបងប្អូនមើលខ្ចៅខ្យងឃើញទេបាទខ្ចៅខ្យងនេះគឺអត់មានធ្វើទេគឺខ្ចៅខ្យងស៊ីនតែម្ដងបាទគឺខ្ចៅខ្យងស៊ីនហើយស្អាតបងប្អូនម៉ាស៊ីនយើងលាងបែបតាមធម្មជាតិចឹងណាមើលទៅវានៅស្នឹមតិចតិចចឹងអែមណាបងប្អូនអើយបាទនេះមើលតែទឹកបាញ់កញ្ចក់អាមេរិកក៏នៅនៅនៅឡើយនេះបងប្អូនឃើញនេះនៅឡើងថ្មីអានេះកន្លែងមើលបងប្អូនមើលអាកន្លែងអស់នេះឡានថ្មីមើលតែប្លុកខ្ចៅខ្យងអីថ្មីគឺថ្មីហើយមិនមែនខ្ចៅខ្យងធ្វើទេណាបងប្អូនបាទគឺខ្ចៅខ្យងស៊ីនរបស់វាតែម្ដងបាទអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានបាទជាមួយនឹងឡានមួយគ្រឿងនេះបាទហើយបើសិនជាបងប្អូនអស់លោកលោកស្រីបាទត្រូវការប្រភេទកម្ម Toyota Prius បាទ Toyota Prius ឆ្នាំផលិត2006ប្រភេទក្រដាសពុនបងប្អូនអាចអញ្ជើញមកមើលជាមួយនឹងឡានមួយគ្រឿងនេះបានធានាជូនសពបែបយ៉ាងបាទធានាម៉ាសេតម៉ាស៊ីនប្រអប់លេខប្រព័ន្ធភ្លើងអាគុយ ABS មួយខែពេញណាបងប្អូនបាទធានាលើការបុកកាត់តស្ងោបដូរពណ៌ជូនបងប្អូនយើងទៀតបាទរាល់ព័ត៌មានឬចម្ងល់ផ្សេងផ្សេងបងប្អូនយើងអាចធ្វើការសាកសួរមកខ្ញុំផ្ទាល់តាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងលើឬក៏បងប្អូនយើងអាច chat ចូល page ក៏បាន Facebook ខ្ញុំក៏បាន Telegram ក៏បានយកល្អលឿនគឺ call មកតែម្ដងបងប្អូនបាទអរគុណបងប្អូនហើយយើងមានសេវាកម្មបង់រំលោះ25ខេត្តក្រុងជាមួយនឹងឯកសារងាយងាយបងប្អូនស្រឡាញ់ឡានជិះមកមើលឡានឬក៏បងប្អូនយើងអឺចង់រំលោះឲ្យបងប្អូននៅឆ្ងាយយើងអាចសិក្សាតាមអនឡាញបានណាបងប្អូនបាទសិក្សាតាមអនឡាញបានត្រូវត្រូវត្រូវគ្នាមកធ្វើឯកសារមកដកឡានយកតែម្ដងបងប្អូនណាបាទងាយងាយស្រួលស្រួលអរគុណបងប្អូនសម្រាប់ការតាមដានបាទពីធារាទិញលក់រថយន្តទាំងអស់គ្នាបាទហើយបងប្អូនត្រូវការឡានស្អាតស្អាតបងប្អូនកុំភ្លេចជាមួយនឹងធារាទិញលក់រថយន្តទាំងអស់គ្នាយើងលក់តែឡានស្អាតស្អាតទេបាទឡានអត់ស្អាតគឺមិនលក់ទេបាទហើយសម្រាប់លក់គឺយើងខ្ញុំធានាចេញពីឃ្លាំងផ្ទាល់បាទធានាត្រឹមត្រូវរាល់ឯកសាររាល់ការបុកកាត់តដូរពណ៌អីហ្នឹងណាបងប្អូនបាទគឺយើងធានាត្រឹមត្រូវជូនបងប្អូនយើងបាទធានាលើឯកសារណាបាទមិនមែនធានាតែមាត់ទេណាបងប្អូនធានាជាលាយលក្ខណ៍អក្សរជូនអរគុណបងប្អូនបាទជូនពរបងប្អូនសុខភាពល្អទាំងអស់គ្នាត្រូវការឡានស្អាតស្អាតបាទកុំភ្លេចទៅពេរ៉ាទិញលក់រថយន្តទាំងអស់គ្នាអរគុណ bye bye ជួបគ្នានៅវីដេអូក្រោយៗទៀត។